មិនថាបងប្រើប្រាស់ជាមួយនឹង skin care ដែលថ្លៃថ្លៃប៉ុណ្ណាទេបើសិនជាបងបងអត់ប្រើប្រាស់ជាមួយនឹងឡេការពារកម្ដៅថ្ងៃគ្រប់យ៉ាងគឺចប់ស្បែកដែលបងប្អូននឹងទទួលបានការបំផ្លាញពីកាំរស្មី UVA UVB ពន្លឺពណ៌ខៀវនិយាយទៅឲ្យតែជាពន្លឺមិនល្អអញ្ចឹងការប្រើប្រាស់ឡេការពារកម្ដៅថ្ងៃគឺពិតជាសំខាន់អញ្ចឹងបើសិនជាបងបងកំពុងតែស្វែងរកឡេការពារកម្ដៅថ្ងៃជាមួយនឹង snow prolong របស់យើងគឺ launching ជាមួយនឹងផលិតផលថ្មីដែលទទួលបានការគាំទ្រយ៉ាងខ្លាំងក្លាពីសំណាក់អតិថិជនហើយនេះគឺកំពុងតែខ្ញុំប្រើមើលឡើងកពិតឡើងចាស់និយាយទៅគឺខ្ញុំប្រើជាប្រចាំពីព្រោះវាមានអត្ថប្រយោជន៍សំខាន់មែនទែនសម្រាប់ស្បែកហើយអ្នកទាំងអស់គ្នាក៏លើកមើលពីឡេការពារកម្ដៅថ្ងៃរបស់យើងទាំងអស់គ្នាគឺវាមានសាច់បែបហ្នឹងមិនត្រឹមតែជាឡេដែលអាចការពារស្បែករបស់អ្នកទាំងអស់គ្នាពីពន្លឺទេគឺវាមានមុខងារបិទបាំងស្នាមអ្នកទាំងអស់គ្នាចាំមើលចាគឺបិទបាំងស្នាមបានយ៉ាងល្អមែនទែនហើយលាបតិចៗមកលាបក្រាស់លាបស្ដើងទៅតាមចំណងចំណូលចិត្តរបស់អ្នកទាំងអស់គ្នាដែលចូលចិត្តដេតនេះគឺខ្ញុំលាប direct ផ្ទាល់លើស្បែកមកអ្នកទាំងអស់គ្នាឃើញអត់គឺវាចូលស្បែកបានយ៉ាងល្អហើយមិនត្រឹមតែអាចការពារស្បែកទេគឺវាជួយផ្ដល់ភាពស្រស់ស្អាតដល់បងៗនារីមួយកម្រិតទៀតអ្នកទាំងអស់គ្នាគឺឃើញហើយខ្ញុំលាបមកអញ្ចឹងនិយាយទៅគឺអត់អត់បានទេចាគឺអត់អត់បានទេជាមួយនឹង glossier របស់ក្រុមហ៊ុន Snow Prolong គឺល្អខ្លាំងមែនទែនអ្នកទាំងអស់គ្នាអាចប្រើដៃក៏បានប្រើប៉ុងក៏បានដោយសារតែក្រុមហ៊ុនគេមានធ្វើការ free ប៉ុងតមកតើឲ្យបងបងមួយភ្លាមភ្លាមនៅពេលដែលបងបងទិញជាមួយនឹង glossier ឡេក៏ពេលកំដៅថ្ងៃរបស់គេវាទៅគឺល្អខ្លាំងអ្នកទាំងអស់គ្នាឃើញទេចាគឺយើងលាបតិចៗលើស្បែកចឹងណាចឹងមិនត្រឹមតែការពារស្បែកអ្នកទាំងអស់គ្នាពីពន្លឺថ្ងៃគឺផ្ដល់ភាពស្រស់ស្អាតជូនអ្នកទាំងអស់គ្នាថែមមួយកម្រិតទៀតយើងកន្លែងហ្នឹងយើងតបវាឲ្យបិទតិចណា